ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកវិញហើយហើយចង់បង្ហាញចការទាំងមូលដោយសារតែដោយថាយើងខានមានវីដេអូយូរចឹងណាបងប្អូនឥឡូវនេះខ្ញុំត្រឡប់មកវិញហើយហើយខ្ញុំសុខសប្បាយជាទេចាស់ចំណែកបងប្អូនទាំងអស់គ្នាសុខសប្បាយជាអត់ឥឡូវនេះយើងខែក្តៅពេញតែម្ដងនៅខាងខ្ញុំឥឡូវនេះវាចង់ក្តៅជ្រុលទៀតហ៎បងប្អូនក៏ប៉ុន្តែយើងចង់ផាយបងប្អូនពីតំណាំយើងខែក្តៅនេះឃើញបងប្អូនគឺថាពណ៌គឺថាខៀវល្អមែនទែនដំណាំខ្ញុំទាំងអស់នៅក្នុងចការហ្នឹងហើយតើយើងទៅមើលទាំងអស់គ្នាតែចំណាំខ្ញុំឆ្នាំនេះខ្ញុំមានច្រើនហើយនឹងមានប្លែកប្លែកអីខ្លះអីចឹងណាព្រោះអីមានដំណាំខ្លះដែលត្រូវប្លែកចឹងទៅតើយើងទៅមើលទាំងអស់គ្នាដៅបងប្អូននៅខាងខ្ញុំនេះអូយដំណាំបងប្អូនអូយចាប់ដើមល្អណាស់ឡើយ tropical plant ណាបងប្អូនដំណាំខែក្តៅយើងណាអានេះជីឆ្អាបអានេះម្អមអូយម្អមល្អនេះនេះឃើញទេម្អមណារូបផ្កាស្នោនេះមក Chinese money tree អានេះនេះបងប្អូនទ្រាប់អញងយើងណាទ្រាប់អញងជីគេមានជីពងទាកូនអេប្លូនហ្នឹងញ៉ាំនេះបងប្អូនស្លឹកអើយស្លឹកម្លូអានេះស្លឹកជាភ្លូភ្លូអានេះ betel leaf អង់គ្លេសក្រូច kaffir lime ល្អនេះខ្លះបងប្អូនអើយយកមក10ដើមល្អតែបាន3 4ដើមទេផុតពីនឹងមួយចាញ់នេះទាំងអស់នេះមានដើមខ្លះល្អដើមខ្លះមិនល្អអញ្ចឹងណា passion fruit ឡើងនេះហើយវ៉ាយអានេះ kaffir lime នេះអាទូចអានេះម្ទេសម្ទេសលើអាវអានេះទៅបង្ហាញបងប្អូនម្ទេសលើអាវនឹងតិចទៅព្រោះអីវាមានអាម្ទេសលើអាវហ្នឹងវាចេញមកហើយនេះបងប្អូនឃើញម្ទេសគេក្របគេអាទូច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 ទៅណានេះនេះម្ទេសនេះបានដាក់ដីធំចេះអូយល្អណាស់ដើមគេអត់ធំទេបងប្អូនដើមគេតែប៉ុណ្្នឹងឯងហើយផ្លែអានេះគេដី hummingbird អមល្អនេះនេះកិនទឹកញ៉ាំយើងនេះតំណាំកាក់កាក់នេះទៅបរៀនផ្កានេះចង់ចេញផ្កាមក OK ណែអានេះអាម្លិះម្លិះរួតម្លិះលិម្លិះរួតដែលអាធំនេះបងប្អូនអានេះដើម eggplant យើងណា P eggplant ទ្រាប់អញងយើងមកមើលចំការ blackberry អានេះពួកអាធំគេមាននេះហើយគេមានផ្កាមានផ្លែអ្នកជាប់បានមួយអាចប់បានច្រើននោះភ្ញៀវគេយកទៅបាត់ហើយនេះគេផ្កាហើយនេះផ្កាពីរដងហើយតែផ្កាអត់ជាប់មកកាក់វាអត់ចូលចិត្តត្រូវកន្លែងនេះទេក្តៅពេកអានេះដើមស្ដៅ neem tree neem tree yeah. អានេះដើមនេះបងប្អូនបដូរពេជ្រយើងនេះអានេះអង់គ្លេសអត់ស្គាល់ឈ្មោះទេល្អនេះអើយឆ្នាំនេះខ្ញុំមានដំណាំប្លែកប្លែកច្រើនណាស់ប្លែកដែលខ្ញុំអត់ធ្លាប់មានអានេះជីតាមកាក់ដែរដើមទៀបដើមទៅដោះគោនេះ2ឆ្នាំហើយបងប្អូនអើយអត់ទៅណាទេប៉ុណ្្នឹងឯងដើមរុំ។ អាដើមនេះឡងល្អមែនទែនខ្ញុំផ្សំអាមេឃធំហ្មងដល់ពេលមានអីដោះរើអត់តល្អយកមកដាក់ធុងឥឡូវក្រៀមអស់លេងចេកចេកដាក់ធុងហើយចេកកោះមកហើយហឹម នេះសិតតាសេរីផ្សំចឹងណានេះពេលមានអីផ្សំលើកដំបូងហ៎អត់ដឹងអត់ចេះឲ្យទៅចាប់មានរឹសកាត់គ្នាមកមានអីរឹសគ្នាមិនតាន់មមត្រួបួលដើមមេឃវាធំរឹសបន្តិចយោ Monkey tail អូយល្អនេះឃើញមកថ្ងៃមុនទូចញ៉ែបហើយអានេះគេហៅតំណក់ទឹកភ្លៀងណាអា string ខ្សែតំណក់ទឹកភ្លៀងអានេះនេះគោមកកាក់ទេខាងនេះយើងមានអាទ្របទ្របអញងដែរតែទ្របអញងនេះអឺខ្ញុំទិញគ្រាប់ពូជគេមកបដងណាដល់ពេលអញ្ចឹងទៅឥឡូវហ្នឹងវាអាមកទ្របនេះដូចអត់មានបន្លាឬក៏តិចទៀតបានវាមានបន្លានេះអានេះយើងបដោះពីគ្រាប់ផ្កាស្នោលោកអើយទៅតែដោះនេះផ្កាលបាសលបាសឆ្នាំនេះរៀងលេតតិចនេះដើមអីគេបងប្អូនដើមម្រេចខ្ញុំនឹងចេះតែប្លែកប្លែកឯងភ្ញៀវប្រាប់ទិញភ្ញៀវប្រាប់ទិញមកជាណាដោះកូនមកនេះជាណានេះដោះក្តៅមែនតើដល់បានវាដោះសម្រាប់ខ្ញុំនៅនេះហ៎ដោះក្តៅខែក្តៅពេញហ្មងបានបានដោះបើមកថាខែបើក្តៅទេអត់ដោះទេព្រោះអីយើងអត់មាន green house ដូចគេអញ្ចឹងទៅវាអត់ដោះទេនេះយើងមានចម្ប៉ាអានេះចំប៉ីដើមចំប៉ីធម្មតានេះអានេះចំប៉ីយ៉ាអានេះផ្កាចម្ប៉ាតែនៅស្រុកនេះបងប្អូនចម្ប៉ាខ្ញុំភាគច្រើនដូចអត់សូវឃើញពណ៌សឯងខ្ញុំឃើញមានតែពណ៌អានេះរបស់ខ្ញុំនេះពណ៌ទឹកក្រូចម្ចាស់គេថាពណ៌ទឹកក្រូចណានេះបងប្អូនអើយខ្ញុំបដោះមកកាក់ឆ្នាំនេះបានបកាក់ដោះដែរបានបដោះមកកាក់ដោះទេទៅឆ្នាំនេះនេះបងប្អូនអានេះខ្ញុំទិញគ្រាប់មកគេថាកក់ញោនេះ កុយ sorry អានេះបងប្អូនអានេះចំប៉ីដែរដានេះកូនចំប៉ីយិនសិនទិញមកមានអីដងទិញក្របគេមកសាក់បដោះមកដំបងអត់ជឿណាថាក្របនឹងវាដោះដល់ពេលទិញមកសាក់ឃើញបងចរូនមួយក៏ដោះបដោះអានេះគ្រប់ពណ៌មានអាស្តប់ច្រើននិងអាស្តប់តិចគេមិនក្របមកអាយើងទិញមិនក្របចឹងវាធូរថ្លៃបើយើងទិញតាមួយម៉ូតមួយម៉ូតវាថ្លៃអាអូយអាឈីសមិញចង់នេះចង់ហៀសបាអានេះស្លឹកម្ជូរ sour leaf យើងញ៉ាំមួយបាញ់ឆាវតែស្លឹកវាជូរណាស់ជូរមែនតែនហ្មងស្លឹកនេះអាចធ្វើខ្វះម្ជូរអាចបេះជំនួសម្ជូរបានមើលអូយបដោពេចខ្ញុំដោះស្លឹកមកទៀតហើយនេះច្រើនពេកចឹងតែឥឡូវហ្នឹងដោះពេញណាពេញណីអានេះដើមពេញប៉ោះគេនេះអូយដោះកូនមកច្រើនណាធំធំទៀតណាហេមិនពេញប៉ោះហ្នឹងទៅសក់រសជាតិវាញ៉ាំទៅដូចទៅសក់គ្រាប់វាទូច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 ចំប៉ីខ្ញុំខ្ញុំមានចំប៉ីច្រើនតែពេលចំប៉ីហ្នឹងវាអត់ល្អដល់ពេលអត់ល្អទៅខ្ញុំថាកាត់ទៅខ្លាចដើមក្រូចចឹងណាដើមក្រូចក៏ប៉ុន្តែណាកាលណាវារៀងអន់យើងកាត់ដើមវាចេញទៅវាកាត់មែកមែកចាញ់អាលឿងលឿងហ្នឹងទៅដល់ពេលទៅវាដុះមកថ្មីអាស្លឹកលាស់ថ្មីថ្មីដល់ពេលអាចប៉ីនេះកាត់ទៅទៅបណ្ដោយបើយើងអត់កាត់ទុកវាចោលនៅហ្នឹងទៅអត់អីទេខ្ញុំកាត់អស់ឡើងប្រហែលដើមខូចអស់ក្រៀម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 ងាប់អស់នេះស្ពឺខ្ញុំមានដើមស្ពឺអាធំមកពីអាហ្នឹងកាត់ហ្មងកាត់ដើមលោកខ្វតនេះកទួតដើមកទួតយើងនេះ Star Gooseberry នេះមើលអីយ៉ា។ នេះវាចេញផ្កាចេញផ្កាយនេះអូផ្កានៅក្រោមនេះតែដល់ពេលឥឡូវហ្នឹងអស់លេងជ្រុះអស់ជាប់រៀងកើតជាងជាផ្លែមកអាហ្នឹងចេញរូបរាងហើយចុះឡើងចុះឡើងអស់លេងនេះមើលអញ្ចឹងណានេះមកគេចេញមកអូយអាយ៉ាអាយ៉ាអាយ៉ាអូយស្មាតែផ្លែស្លឹកគេសោះអានេះទិញពូជល្ហុងតឿដឹងប៉ិតប៉ិតទេពូជល្ហុងតឿអានេះស្នាអង្គាសដីតឿយើងដាក់មកកន្លែងមកប្លែកម្លែក cilantro យើងមកខាងនេះវិញផ្កាម្លិះអានេះម្លិះស្លឹកគេពូជវែងវែងអានេះខ្ញុំមានអានេះម្លិះលាយើងម្លិះលានេះវាក្លិនក្អូបដូចគ្នាដូចគ្នាអានេះម្លិះលាអានេះម្លិះស្លឹកវែងផ្កាគេវែងវែងឆែកឆែកចឹងខុសគ្នានេះពួកពូជចាប៉ីទឿហ្នឹងអានេះមកសតបពួកផ្កានេះមកសតបមានអាច្រើនសតបទៀតអាសតបទីអាសតបតិចចេះវារៀងធូរថ្លៃដូចមានច្រើនសតបអាហ្នឹងអឺវារៀងថ្លៃអានេះផ្កាពណ៌ក្រហមដូចគ្នាដើមពេញពោះអានេះជា fruit ផ្លែឈើហើយឆ្នាំមុនខ្ញុំលក់បានច្រើនទៅពេលឆ្នាំនេះយើងវិនិយោគរៀងច្រើនតិចឥឡូវនៅនឹងឯងគាត់តែអានោះអត់អីទេទុកឆ្នាំក្រោយក៏បានដែរព្រោះវាធន់តិចចេញមកទៀតហើយនេះគៀកដីទិញអាដើមកទួតព្រៃអាពូជធំហ៎អត់ចេញមកសោះខាតលុយអស់កូនតបែកយើងអានេះតបែកពណ៌ក្រហមពណ៌កឈូកនេះចេញមកវិញទៀតហើយអ្នកដើមបល័យទ្របញងបងប្អូនឃើញទេដើមទ្របញងខ្ញុំឆ្នាំនេះដល់កនេះដល់ប៉ុណ្ណាណីដាំក្នុង green house អញ្ចឹងណាអាអូមែនធ្លាប់ថតវាដែរហើយកាលវានៅទូចឥឡូវវាធំហើយនេះហើយមើលតំណាំនៅក្នុងដីយកមកដាំអានោះដើមនោះប៉ុណ្ណាណីមើលម្រះដើមក្រូចនេះផ្លែអានេះបើសិនប៉ះបានចំជុះน้ำចិនវិញក្រហមពេញដើមអូយល្អហួសអូយក្លោកនេះល្មមដកចោលហើយចេកទឹកដកចេញ អូនេះឆ្លា ម្រះ ដាំដល់ជួយ ខ្ទឹមបារាំងនេះរៀងរីកនេះទេនេះរៀងធំទេខ្ទឹមបារាំងមុនដំបូងថាចង់ដកអីតាតែដល់ពេលឥឡូវថាទុកទៅទុកទៅធំរបស់គេដែរខ្លះអត់មានតែដើមទេនេះអូ ទាញមកភ្លុច Kiss that girl. អូនេះផ្កា អាប់ខួន ដាច់មកបាត់ហើយណា ខួននេះឆ្លាត អៀវនេះ ខួននេះឆ្លាត ហឹមល្អហូ ខួននេះឆ្លាត ផ្ទីក្រហម ខួននេះឆ្លាត ទីក្រហមនោះខ្ជិលតែនឹងដោតវាដោះច្រើនពេកទៅដកចោលដកចោលមើលកូនក្រូចទៅអូយល្អដល់កនេះមើលកូនក្រូចលាស់ថ្មីមកស្លឹកថ្មីមកល្អនេះហឹមរៀនផ្សាំមកនេះឥឡូវនេះតយបាត់ហើយខ្យល់ថ្ងៃមុនឥឡូវរៀនផ្សាំ កាត់មេឃឡើងចេះតិចដីតិចពេកមើលទៅតិចនិចនឹងស្ទើ វាទៀត អាធំនេះដាក់រៀងដីច្រើនដែរឬក៏យ៉ាងម៉េចទេទៅអត់ដីដោយដើមណាដើមខ្លះធ្វើការដើមខ្លះអត់ធ្វើការដើមខ្លះវើកហៀអានេះគេដោះរឹសអានេះរឹសគេចេញមកនេះមើលអាធំក្រោមនេះ។ អានេះដុះស្លឹកខាងដុះឫសខាងលើវិញអត់ដឹងទេនេះដាក់ខាងក្រោមដុះឫសខាងលើដល់អត់យល់ អត់យល់សោះសិតតែដុះខុសបច្ចេកទេសយ៉ាប់ហ่ะដើមស្អីគេនេះដើមឫស្សីដើមឫស្សីហ្នឹងឥឡូវនេះហើយអើយវាដុះកូនមកកូនមកតាពូជអត់តាពាំងធំលោកអើយដល់ពេលដុះមកទូចទូចទូចដឹងកោទេបានធំឆ្នាំនេះយើងមានដើមឆាយានេះឆាយាឆាយានេះមិនដំបងតែមួយដើមងយងយងយវាមិនមែនមួយដើមទេវាយ៉ាយើងដើមចេះដល់ពេលទៅវាដុះឡើងត្រង់ឡើងលើវាអត់បែកស្លឹកបែកអីចឹងមកទេមានអីកាត់វាកាត់ទៅកាត់តម្លាក់ចោលទេហានេះអាទូចទូចហ្នឹងណាកាត់ទៅបោះចោលនៅនឹងថាយកទៅធ្វើម្ហូបញ៉ាំទេតែទៅពេលទៅមិនយកបានធ្វើម្ហូបណាអានេះធួយខ្ចីខ្ចីហ្នឹងដល់ពេលខ្ចីខ្ចីបោះចោលទៅវាដុះឫសដែរដល់ពេលដុះឫសដោតជាប់នៅនឹងវាដល់ទៅហើយអាខ្ញុំកាត់នោះទៅដាក់កន្លែងផ្សេងនេះមើល ជួនចូលវិញ នេះដើមនេះដើមទៀបអ្នកស្គាល់ប្តីគេឲ្យតាំងពីឆ្នាំមុនចង់បានទៅទៅគេថាទៅផ្ទះគេទៅគេឲ្យ free ដល់ពេលទៅផ្ទះគេគេឲ្យ free មិនមែនឲ្យដើមធំទេណាដើមក្រូចអានេះដើមក្រូចសើចណានេះផ្លែអត់ជាប់សោះដើមក្រូចសើចនេះវាត្រូវការម្លប់ដែរដល់ពេលដាក់ត្រូវថ្ងៃទៅវាអត់ជាប់នេះម្ទេសអាចសត្វ តែអាចសត្វនេះមួយឆ្នាំមុនវាធំពេលរៀងចិត្តដល់ខែត្រជាក់ដល់ពេលយកចូលផ្ទះទៅដល់ពេលយើងយកឆ្នវា ទុកទៅវា ទេឯង រស់ហ៎ ទេទៅខោខលដល់កអាដល់តាទីស្វាម៉ែទូស្វាម៉ែទូហល់ដាក់មកម៉ែផឹកទៅឲ្យខ្យល់ យ៉ាម្ទេសនេះហល់ឈួលហ្នឹងឯង គេថាអូអាតែឲ្យទូមកហល់ម៉ែអាហើយខ្ញុំប្រាប់ចេះជឿអញ កាត់យកទៅឲ្យងនួនណាបាទធំធំខ្លះពួកអីម្ទេសយើងវាអត់មានផ្លែធំទេនេះអាខៀវខៀវបានទុយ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 កាត់យកទៅឲ្យងនួនបានបន្តិចដែរ កាត់គេ ទេហ្នឹងហើយ សាំ ឲ្យអាក្របក្រហមគាត់ទុកបដោះដាំអានេះ បាយមកយកយកចឹង ហ៎ បាយគេដល់ទៅ អត់ទេតន់ដាំទេចាំដាក់ដាំបាយឆ្នាំងនេះទៅឆ្នាំងធម្មតាទេ យូរណាស់ អឺនេះมันក៏ទួតដើមធំហ្នឹងនេះអានេះបើសិនធម្មតាធំមែនតើណាតែម្ចាស់គេកាត់ហ៎កាត់ឲ្យឃើញវាមានផ្កាយកមកដល់ពេលមកដល់ផ្ទះយើងវាមាន ធ្វើ ផ្កាសោះ ទៅបានទៅហាត់បង ខាងណាបាទ យកមកមកវិហាសាន មកដើមឆាយាដែលកាត់ហ្នឹងហ៎ប្រាប់បងប្អូននេះ វិហា ឥឡូវវាដុះណាឆាយាស្រួលដុះទៅស្រួលតែបងប្អូនដើមតបែកខ្ញុំតមកកាត់ត្រួយចេញទៅពេលកាត់ទៅវាលាស់ថ្មី OK នេះបងប្អូន7ដើម7ខ្ញុំឥឡូវនេះធំនេះហើយការត្រួយលាស់ថ្មីថ្មីបានថតឲ្យមើលទេព្រោះអីការវាទឹកតាខែក្តៅហ៎ឥឡូវនេះដើមវារៀងចាស់នេះតែរៀងធំមកឆ្នាំនេះហ៎ តាមខូចសើចខ្ញុំឆ្នាំនេះអាធំនេះរៀងករិញករិញហ្នឹងនេះអូមែនមើលវានៅឆ្ងាយពេកអត់មានទឹកអត់មានអីទេនេះហើយនេះដើមក្រូចគេដាក់ orange តែវាជូរមកជូរហើយអត់ធំទេប៉ុនប៉ុណ្្នឹងឯងនេះប៉ុននេះទុំគេនេះបានផ្លែហ្មងអានេះទុំរហូតរឿយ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  មើលគេល្អដល់ហើយស្លឹកគេឡើងខៀវហ្នឹងហើយបងប្អូនអើយមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នា។